ពាក្យអធិដ្ឋាននៅពេលធ្វើបុណ្យទានសូមបុណ្យកុសលដែលខ្ញុំបានធ្វើក្នុងជាតិនេះសូមឲ្យខ្ញុំបានសុខរាល់កម្មពៀទាំងឡាយដែលខ្ញុំសាងពីអតីតជាតិសូមឲ្យលាងជម្រះអស់ត្រឹមជាតិនេះហើយសូមផ្សាយមេត្តាចិត្តដល់សព្វសត្វទាំងឡាយសូមសព្វសត្វទាំងឡាយបាននៅសេចក្តីសុខរួចចាកទុក្ខកុំមានពៀវេរានឹងគ្នាទៀតឡើយសូមឲ្យអ្នកដែលស្អប់អ្នកដែលស្រឡាញ់ខ្ញុំបាននៅសេចក្តីសុខរួចចាកទុក្ខសូមឲ្យញាតិទាំងឡាយរបស់ខ្ញុំបាននៅសេចក្តីសុខរួចចាកទុក្ខសូមឲ្យខ្ញុំកុំឲ្យមានរោគសូមឲ្យពុកម៉ែសុខភាពល្អរកទទួលទានមានបានពុកម៉ែមានអាយុវែងកុំឲ្យមានរោគព្រមទាំងញាតិទាំងឡាយគ្រប់គ្នាសូមផ្សាយមេត្តាចិត្តនេះដល់សព្វសត្វទាំងឡាយសាធុសាធុសាធុ។